បាទជំរាបសួរពុកម៉ែបងប្អូនបាទឃើញតែក្បាលវីដេអូមកបងប្អូនប្រកាសជាឆ្ងល់ហើយថាតើជាស្អីដែលពុះនៅក្នុងឆ្នាំងភូជហ្នឹងបាទនេះគឺជាសកម្មភាពអ៊ំប្រុសអ៊ំស្រីបាទដែលគាត់ផលិតស្ករត្នោតហើយទីតាំងផលិតរបស់គាត់នេះគឺស្ថិតនៅក្នុងឃុំព្រៃក្មេងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបាទអ៊ំប្រុសអាយុ60 ហើយបាទគឺកម្លាំងគាត់នំមមួនណាបងប្អូនអើយមើលសាច់ដុំគាត់បាទហើយនេះកម្មភាពក្មេងៗបាទគាត់មកហូបស្ករត្នោតដែលកំពុងតែវឹតឲ្យថ្មីហ្នឹងបងប្អូនបាទនេះស្ករជាមួយបាយកកបាទអញ្ចឹងបងប្អូនកុំភ្លេចតាមដាននិងទស្សនាវីដេអូនិងសកម្មភាពដែលគាត់ធ្វើស្ករទាំងអស់គ្នាបាទព្រឹកព្រលឹមស្រាងបាទប្រហែលជាម៉ោង5ម៉ោង6ព្រឹកបាទគាត់ចាប់ផ្ដើមរៀបអីវ៉ាន់គាត់ដើម្បីមកឡើងត្នោតបាទហើយនេះគឺជាទីតាំងដែលគាត់ត្រូវឡើងត្នោតបាទហើយត្នោតរបស់គាត់នឹងគឺមើលឃើញលឹមបងប្អូនបាទមិនមែននៅក្បែរគ្នាទេបាទនោះមួយដើមពីរដើមអញ្ចឹងណាបាទហើយនេះកម្មភាពដែលគាត់ឡើងបាទហើយអ៊ំប្រុសគាត់មានបច្ចេកទេសមួយគឺក្នុងដើមត្នោតពីរដើមឬក៏3ដើមជាប់គ្នាអញ្ចឹងគឺគាត់ដាក់អំអោងតែមួយទេបាទដើម្បីឡើងគាត់មានបច្ចេកទេសរបស់គាត់អញ្ចឹងណាបងប្អូនបាទហើយមិនងាយទេបងប្អូនអើយដើមត្នោតបាទខ្ពស់ពិបាកឡើងបាទហើយគាត់ឡើងធ្វើស្ករបាទតម្រាំបាន4-5 គីឡូបាទគឺចំណាយពេលតម្រាំតែបានហ្នឹងគឺមិនងាយទេបាទហើយណាមួយដើមត្នោតរបស់យើងហ្នឹងគឺសឹងតែបាត់បង់អស់ហើយបាទសូម្បីតែអ្នកឡើងគឺមិនសូវមានទេបាទមានតែអ្នកចំណាស់ដូចគាត់អញ្ចឹងបានមានបាទក្មេងៗឡើងគឺមិនងាយមានទេបាទមានតាមតំបន់នោះមានខ្លះប៉ុន្តែវាមិនច្រើនណាបងប្អូនបាទហើយនេះត្នោតគាត់ដាក់ចុះមកហើយបាទហើយរាល់ទឹកត្នោតដែលគាត់យកចុះមកគឺគាត់មិនរែកទេបាទគាត់ព្រោះអីដើមវាឆ្ងាយពីគ្នាអញ្ចឹងណាអញ្ចឹងគាត់គឺត្រូវចាក់ទឹកត្នោតដាក់នៅក្នុងកណ្ដុង30 លីត្រដើម្បីដាក់ម៉ូតូដឹកទៅកន្លែងដែលគាត់ត្រូវរងាស់បងប្អូនបាទនេះទឹកត្នោតគាត់ដាក់មកហើយបាទទឹកត្នោតគាត់ថ្លាល្អបាទថ្លាទូថាគួរឲ្យចង់ហូបមកបាទនេះអ៊ំប្រុសបាទខ្ញុំប្រាប់តែទឹកត្នោតថ្លាល្អណាទឹកត្នោតនេះល្អមែនតើបាទអត់មានប្រើគីមីប្រើអីបាទគាត់ដាក់ប្រពេលបាទហ្នឹងហើយឥឡូវនេះគាត់ចាប់ដើមចាក់ទឹកត្នោតនឹងដាក់ចូលក្នុងកណ្ដុង30 លីត្របាទព្រោះអីដើមត្នោតដែលគាត់ត្រូវធ្វើគឺនោះបងប្អូនមើលឃើញនៅក្រោយខ្នងលងនោះឆ្ងាយពីគ្នាអញ្ចឹងគាត់តម្រូវការគឺចាក់ដាក់ក្នុងនឹងហើយគឺលើកដាក់លូម៉ូតូដើម្បីដឹកទៅបាទបើសិនជាគាត់រែកគឺវាឆ្ងាយពីគ្នាពេកបាទនេះទិដ្ឋភាពពេលព្រឹកព្រលឹមបាទបងប្អូនបាទមើលទំនងបងប្អូនអើយបាទមានភ្នំមានវាលស្រែបាទសែនសំណោះមែនតែនបាទហើយបងប្អូនជួយអភិរក្សនិងជួយទិញផលិតផលរបស់ខ្មែរយើងបាទគឺវាសឹងតែបាត់បង់ហើយបាទវាមិនសូវជាមានសម្បូរទេបាទបើសិនជាយើងទៅទិញនៅផ្សារក៏វាមិនជាសុទ្ធទេបាទខ្ញុំធ្លាប់ទៅទិញហ្នឹងបាទគឺស្ករមានលីម្សៅលីអីចឹងណាគឺវាអត់បានឆ្ងាញ់ដូចអ៊ំប្រុសគាត់ផលិតនេះទេបាទនេះអ៊ំស្រីគាត់នៅកន្លែងដើម្បីគាត់ឬគប់កាយផេះកាយអីដើម្បីបង្កាត់ភ្លើងកាត់អីចឹងណាបាទនេះទឹកត្នោតដែលគាត់យកបានមកគឺគាត់យកមកចាក់ម្លែកចូលកណ្ដុងមួយទៀតដើម្បីយកកណ្ដុងយកទៅដាក់ទឹកត្នោតផ្សេងទៀតបាទហើយក្នុងមួយថ្ងៃគាត់ឡើងបានច្រើនដើមដែរបាទគឺ10 20 30ដើមដែរបាទគាត់ងាស់ក្នុងមួយថ្ងៃគឺអាចបានចន្លោះពី10 គីឡូជាងបាទហើយនេះទឹកត្នោតបងប្អូនទឹកត្នោតដាក់កណ្ដុងបាទមិនមែនដាក់ទឹកត្នោតនឹងទឹកត្នោតគីមីអត់ទេបាទគឺគាត់សុទ្ធ 100% បាទហើយនេះសកម្មភាពដែលគាត់ឡើងដើមនៅក្បែរខ្ទមគាត់ចឹងណាបងប្អូនបាទនេះគាត់ចាប់ដើមចាក់ងាស់ហើយបងប្អូនបាទនឹងឲ្យទឹកត្នោតសុទ្ធ 100% បាទខ្ញុំភ្លក់ផ្ទាល់នៅនឹងគឺឆ្ងាញ់មែនតែនបាទគឺគាត់វឹតហើយស្ករដែលពេលទៅចាក់ចូលកែវហ្នឹងគឺអត់ជ្រាយទេបងប្អូនបាទគឺស្កររឹងល្អមកអត់មានជ្រាយចេញទឹកអីទេស្ករឈ្ងុយហ្មងបាទគាត់ដាក់ប្រពេលល្អហើយឆ្ងាញ់ហ្មងបាទក្លិនតែត្នោតគួរឲ្យចង់ហូបហ្មងបាទហ្នឹងហើយបើសិនជាបងប្អូនចង់ទិញហូបអីគឺអាចតំណែងគាត់បានបាទទីតាំងកន្លែងគាត់ផលិតគឺស្ថិតនៅក្នុងឃុំព្រៃក្មេងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបាទតាំងមុនមានអ៊ំប្រុសមួយនៅក្នុងភូមិហ្នឹងក៏គាត់ឡើងតែឥឡូវដោយសារគាត់មានបញ្ហាភ្នែករបស់គាត់អញ្ចឹងណាអញ្ចឹងគាត់អត់ឡើងកើតទេបាទគាត់បកភ្នែកបកអីអញ្ចឹងគឺឥឡូវមានតែអ៊ំប្រុសអ៊ំស្រីគាត់នៅខាងកំណប់កប់ឆ្កែនេះគាត់ឡើងបានជាប់រហូតបាទហើយអ្នកកំងគាត់គឺមិនដែលដាច់ទេបងប្អូនអើយគឺដាក់កណ្ដុង 2-3 អញ្ចឹងទៅគឺគេយកអស់បាទខ្លះខាងភ្នំពេញខ្លះទៅក៏ខាង
tam khét này nghiệp xây trắng là thì trôi chật nhằm score thân nốt mà bộ ấy score vì sốt và dừng pro là bọc kỳ mi yu cô vì ọt lọ sầm rạp sọc phiệt đây mà hayนี่คือquạtจับดำกัดเพลิงเลยบ้างให้กุกบกวาดต้องกดแช่ล้อบางคนบกัดเพลี้ยมแช่เพลี้ยมมองมาแช่ล้อบุมล้อให้มันยุ้ยนะแต่ระยะปีมาเมาหรือปีมองคือกวาดไอ้ได้โยมมาวิดสกอร์มาไหนมาโปรไอ้ตึกทนอตวิจารณ์ปิ๊กคือกวาดอดโซล้อตีมาไอ้หนึ่งยึงวิดโต้คือวิอดได้ตึกจังนะวิโนไอ้อดโซล้อโนสัดจังขนมมาเตี้ยนคือกอดไอ้เป็นงอปีดองลำใบออยสกอร์ไปเรื่องหล่อมานี่จะประดามปูติเกียกรันปลุยจะแบบปันนั้นคือไอ้ได้โยโมเบิดบาได้บองโอนมาให้เราที่อมใส่กอดจับดามแหวอมโปรมาถ้าสกอร์นั้นเป็นลังเกียกรันเย้ยมากอดโอมอยมากอดโอกอดมีกำลังครั้งมาจนสมช่วยโอ้ก็ทำใบจะกอดโอมในไอ้บ้านยังกอดเราดูทำในไอ้บ้านไอ้ตันนี้แต่สกอร์สดมา100 เพี้ยร้อยบางโอนมาโดยสกอร์นี่ยังตัวหกตัวดอกกระไรมามันไงกระไรนี่มานี่ให้อมโปรจับดำบุตรนี่มาให้ขมิ้นก็จับดำกัดสลักให้มากัดสลักกอดหูมาแต่บงไล่คือบุตรก็คือวินโนกับหอมจังมาสตูลังกอดบุตรยูมันติ๊กซอมติ๊กยูติ๊กซอมติ๊กมามีนเผยทนำเผยมาคือสดซาดมาสกอร์ทนอตสดแบบจังสมบองโอนช่วยไปเรียช่วยไทยซาดำทนอตมาน้ำมวยดำทนอตคือเจตสัญญาณเกียรติบ่ยืงบ่าvà cái nó đâm thằng bạn bóng cứ vì admin ai về lọ thì cứ vì nâng sạp zone ba chẳng sông bóng ôn chui thay ra xa nâng về địa đâm thằng bao nhiêu bạn cha hay nâng chui control và lật tập nông sọc bao nhiêu bạn đôi ông làng chẳng cứ bà sân gì dương che làng chẳng cứ có rô bạn chẳng lo bị không bằng ấy cứ đập mờ này bật quạt đây chẳng á mà hay dương bạch chầm nè sọc tàu ngay thì mà cứ lo men tên bạn hay viết cứ chỉ tạoสัญญาณchết bao nhiêu mùi đài bạn vàนิสกอจับเริ่มซ้อมมันถิ่งดองมาบางปูมาซอยเรียงซอนติดเลยมาเรานิสซอพลังมองมายมกัดวิดีโอมาแต่เปิดบทยิงถอดหรือวิวเวงได้จังนะแต่ก็บทมันจะอยู่ประมาณนี้ก่อนบทภายจีมาสตูได้คือจับเริ่มซอยมาในคูณชาวก่อนทั้งน้องนี่เขาก็ขโมยมาหนึ่งดักโจจมูกใบมาสกอตน้องจึงดักโจจมูกใบเกาะคือช่างงันมองไอ้น้ำมวยยืมงอเพลียมก็แต่ช่างงันเป็นเต้นมั้งไอ้กอดจัดล้อปีน่ะอมกอดถ่ายจังหกแมนหกมวยหกจ้ะหกมาจะแอดมาให้สกอร์น้องยึงไปเอ็มvìไปเอ็มช่วยจังหกvì mình ban chờได้ที่แต่ก่อนอ่ะบ้านสกอร์นั่นคือสกอร์ทอมันจีดบอกโอ้นื้อบ่าให้ยมติงก่อนกระโลมายมสะหุบหลุมมือด่าน้องกระดองคือสกอร์น้องอดนี่นะเป็นด่าโจกระดองคืออดเชียร์บางโอนมาคือโนเรื่องใดโดยยึงจับแผ่นจังคือล้อเหม็นเต้นมาVì xưa bộ mày bong ôn cha cứ thắt ngày đi kinh nhưng mà đau lạnh dây ta cứ quạt ban first có nó bong ôn cứ thắt có thắt đi ní cứ thòm chết bật mà một ôn mình đã tham đàm sao ấy tê cái dây phồng pi tập thắt sấp mà một ôn hay tao cứ lòng chui lòng chăn mà một ôn vậy tao cứ đâm thắt dương là tôi chất ở đây sao được cái cạp là ní bong ôn của plei chui control là tập phao không ai phong cứ thắt mình tập qua đây để thôi score thắt nào đó bong ôn cứ lâu cứ nè thôi score thắt nào chẳng cứ mình sau miên bong ôn ơi việc bắt bong ai trong bong ôn của plei chui control nằng chui tôi là tập phao bọc mai phong cứ là cái nạp bắt bong trong bong ôn plei chui lên phong bye bye